បាទខ្ញុំបាទក៏សូមគោរពបាទទាំងជំរាបសួរបាទទៅកាន់អង្គភូមិពុកម៉ែបងប្អូនបាទជាទីស្រឡាញ់និងជាទីគោរពទាំងអស់គ្នាបាទបន្ទាប់ពីខ្ញុំបានវិលត្រឡប់ពីខេត្តបាត់ដំបងបាទឥឡូវនេះគឺខ្ញុំបានធ្វើដំណើរបាទធ្វើដំណើរមកដល់ទឹកដីខេត្តកំពតខេត្តកែបម្ដងទៀតហើយអង្គភូមិហើយភូមិនេះគឺជាភូមិគេហៅថាស្រុកពងទឹកបាទភូមិតកុយបាទនៅឯខេត្តកែបបាទដោយសារថ្ងៃនេះអង្គភូមិពុកម៉ែបងប្អូនបាទខ្ញុំមានអធិការឧបត្ថម្ភពីសប្បុរសជនខ្មែរព្រោះនៅសហរដ្ឋអាមេរិកបាទជាពិសេសគឺបងប្រុសសានីបាទដែលគាត់និងបងស្រីស៊ូសែនបាទដែលគាត់រស់នៅទីក្រុងស្តុកស្តុនរដ្ឋកាលីហ្វ័រញ៉ាបាទគាត់បានទស្សនានៅខ្សែវីដេអូរបស់អូនតាក់បាទដែលគាត់មានទឹកចិត្តអាណិតបាទទៅកាន់លោកអ៊ំស្រីដែលគាត់មានផ្ទះនៅកណ្ដាលវាលស្រែនេះអ៊ំពូមីងហើយគាត់មានកូនប្រុសដែលមានអាយុ45ឆ្នាំហើយគាត់ពិការដោយសារតែជំងឺលើសជាតិអាស៊ីតបាទហើយអញ្ចឹងហើយគាត់មានថវិកាឲ្យខ្ញុំបាទព័មនាំយកមកជូនអ៊ំស្រីដើម្បីឲ្យគាត់បានថវិកាទិញជាដំបូលបាទទិញជាសង្កសីដើម្បីប្រក់ដំបូលផ្ទះពីព្រោះខ្សែវីដេអូមុនអ៊ំពូមីងពុកម៉ែបងប្អូនបានឃើញម្ដងរួចមកហើយអំពីដំបូលផ្ទះរបស់អ៊ំស្រីដែលគាត់មានភាពទ្រុឌទ្រាយបាទដោយនៅពេលដែលមេឃភ្លៀងម្ដងគឺពិបាកក្នុងការរស់នៅបាទអញ្ចឹងហើយឥឡូវនេះគឺខ្ញុំបានស្ថិតនៅក្នុងផ្ទះរបស់អ៊ំស្រីហើយបាទអញ្ចឹងមុននឹងជួបថវិកាគាត់ខ្ញុំក៏ចង់សួរនាំពីសុខទុក្ខរស់នៅប្រចាំថ្ងៃរបស់គាត់បាទដើម្បីអ៊ំពូមីងពុកម៉ែបងប្អូនជ្រាបម្ដងទៀតបាទអញ្ចឹងសូមអញ្ជើញអ៊ំពូមីងពុកម៉ែបងប្អូនទៅជាមួយខ្ញុំទាំងអស់គ្នាបាទសូមអញ្ជើញបាទអានេះជាបរិវេណបាទបរិវេណផ្ទះរបស់អ៊ំស្រីបាទហើយខាងនេះគឺផ្ទះក្មួយបាទខាងនេះគឺផ្ទះរបស់គាត់អ៊ំពូមីងហើយមើលដំបូលផ្ទះគាត់អ៊ំពូមីងឃើញថាប្រក់ស្លឹកពេញទួយតែប៉ុណ្ណោះហើយមានភាពទ្រុះធ្លាយហើយឃើញថាមានប៉ាំងអាស័យថ្មីថ្មី2-3ស្លឹកដែរដោយថាវិការសប្បុរសជនថ្ងៃមុនជួយគាត់តាមរយៈអូនតាក់នោះឃើញថាមិនទាន់បានពេញលេញដល់ឡើយទេហើយការរស់នៅនេះគឺគាត់រស់នៅឯជើងភ្នំនេះតែម្ដងហើយនៅកណ្ដាលវាលស្រែគឺថាដាច់ព្រោះនៅដាច់ពីគេតែម្ដងគឺនៅកណ្ដាលវាលស្រែនេះតែម្ដងហើយឃើញថាគាត់មានជីវភាពយ៉ាប់យ៉ាប់មែនតើអ៊ំពូមីងបាទអញ្ចឹងខ្ញុំទទួលនាំគាត់បន្តិចបាទដើម្បីឲ្យអ៊ំពូមីងជ្រាបអំពីពុកជីវប្រវត្តិគាត់ខ្លះខ្លះបាទអ៊ំអើយជំរាបសួរចា៎បាទអ៊ំតិញអីគេអ៊ំបាទសុំគៀបនេះមួយបងគៀបដើម្បីឲ្យលឺសម្លេងតិចចា៎ហើយសុខសប្បាយទេអ៊ំអ៊ំសឹកមកពេតសោះមិញដែរហ្នឹងសឹកមកពេតវៀនលាក់កំពះលាក់កំពះលាក់វៀនអើយដឹងអីហើយបងប្រុសខាងនេះមិនអីរុំជើងហើយរុំកុំឲ្យរុយរោមហីបងអើចេញវាចេញតបើហីបងពងបាយពងបាយដែរហ្នឹងពងបាយផេះហ្មងបាទចុះអ៊ំស្រីអញ្ជើញមកខាងនេះមកខ្ញុំចង់សួរនាំតិចហើយចុះអ៊ំប្រុសទៅណាអ៊ំប្រុសតោបងហើយតោបងហើយចាហើយថាបកាងមុនទិញសាំងស្័យបានប៉ុន្មានសន្លឹកអ៊ំ10ទិញបាន10សន្លឹកហើយអូអត់ហ៊ានឆាយទិញទាំងអស់អូយកខោហើយបានចិត្តខ្លះហើយអ៊ំអានចិត្តក៏អត់បានប្រអងឡើយនោះរាយអាឡុងហ្នឹងយាយហ្នឹងគេឲ្យអាស្័យទៅក៏កាប់មកទៅកាប់មកហើយអើតាក៏តោះមិនចូលជាដែរអត់តន់ចិត្តអស់ហើយណានៅឯងនៅក្រោយអានបាទហើយអ៊ំប្រុសមកមកអានមកអ៊ំប្រុស
អ៊ំប្រុសដឹងមកម៉ាននេះតាគាត់មកគេឲ្យចាំអាផ្ទះអាក្មួយបងតែអាសុកបងខ្លែអាឡុងតែអាសុកបងខ្លែអាឡុងណាអ៊ំមកស្គាល់ផងមានអាឡុងបងខ្លែឲ្យរួមកងអកងអាឡុងកងអាឡុងបាទហើយឃើញថាដៃបងលឡើងប៉ោងទៅប៉ោងទៅបងប៉ោងប៉ោងដែរប៉ោងប៉ោងណាស់ពួកគឺទៅពកពកហើយពកនឹងរឹងរឹងឬក៏មិនខ្មិចនឹងរឹងអាណារឹងរឹងអាណាទុនទុនដល់លេបឆ្នាំមកទិញឆ្នាំទៅហើយចំបាច់ចេញមកចេញចេញផ្ទុះមកឬក៏ដល់វាចេញខ្លួនវាស្រីស្រីយោជាស្រីខ្លួនវាជាស្រីខ្លួនវាជាបាទហ្នឹងឆ្នាំលេបទិញឆ្នាំគេលេបហ្នឹងមិនដឹងជាជំងឺអីដែរទេអង្គមីគេថាឡើងអាគៀតបន្តិចបាទនោះអង្គប្រុសឯងអត់គឺទេជាងប្អូនថ្លៃមិនគឺទេអង្គណាអត់គឺដល់គេមកគេបាទញ៉ាំស្វើព្រោះបាទអញ្ចឹងអ៊ំស្រីអាចជម្រាបឈ្មោះម្ដងទៀតបានទេអ៊ំអ៊ំឈ្មោះអីម្ដងទៀតអ៊ំលនអ៊ំវនអ៊ំលនអ៊ំលនបាទអ៊ំមានអាយុប្រហែលហើយអ៊ំ71ហើយ71ឆ្នាំណាអើហើយអ៊ំប្រុសក៏ឈ្មោះអីដែរឈ្មោះទូចសយទូចសយអើ74ណា74ណែអ៊ំណាចាហើយនៅស្រុកនេះម្ដងទៀតបច្ចាក់ម្ដងទៀតគឺភូមិអីស្រុកអីឈុំអីអ៊ំអត់ចូលនេះហៅអានេះទុំភ័យទៅទុំភ័យទៅកុយទុំភ័យទៅកុយហើយហ្នឹងហើយទុំភ័យទៅទុំណាស់ហ្នឹងបាទអញ្ចឹងអង្គឃើញថាសុខភូមិនេះគេហៅថាភូមិពងទឹកចាឃុំតណៈឃុំពងទឹកភូមិតណៈចង្អើខេត្តកែបណាបាទស្រុកតណៈចង្អើបាទស្រុកតណៈចង្អើបាទបាទភូមិព្រៃតកុយបាទខេត្តកែបបាទហើយបងប្រុសម្ដងទៀតគឺបងប្រុសឈ្មោះអីដែរបងទូចទូចគួរទូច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 គួរទូចគួរចាទូចគោអញ្ចឹងគោគោកៅខោចេះនិយាយហ่าគោបាទទូចគោបាទហើយបងប្រុសគាត់មានជំងឺហ្នឹងប្រហែលឆ្នាំហើយបងជំងឺហើមដៃហើមជើងចេញពងពងមកហ្នឹងយូរហើយបង8 10ឆ្នាំហ៎អូកើតបានតាណាអីចូល8 10ឆ្នាំ8 10ឆ្នាំហើយ8 10ឆ្នាំបាទមុនដំបងអាការៈអត់មិនដែរបងមុនដំបងហ្នឹងបងហើមមុនដំបងហើមជើងហើមអត់ពោះឯងអត់ស្លក់សោះហ្មងបាទអត់ហើយបន្តមកអត់តបន្តមកអត់តចេញពងពងចឹងទេអត់តពងចឹងនេះពងនេះពងហែ3 4ឆ្នាំពងចឹងពួកចឹងពងចឹងប៉ុន្តែទៅពេលកន្លែងពងហ្នឹងច្បាច់មកចេញខ្ទុះចេញខ្ទុះសោះសោះដូចដើមអីអត់បាទដូចតបៅតបៅអីមិនខ្មិចទេខ្ញុំមិនដឹងជាជំងឺអីដែរតែមិនឃើញដែរហើយអត់មានឈឺទេបាទអត់អីទេបងតទៅពេលត្រូវឈឺឈឺតោះចង់ចង់ចែងខ្ទោះក្តៅពីរបីថ្ងៃអញ្ចឹងបាទហើយពេទ្យគេថាជាតិអាស៊ីតជាតិអាស៊ីតអស់ហើយមើលនេះហ្នឹងគាត់ថាអញ្ចឹងដឹងយ៉ាងណាដែរខ្ញុំអត់ដឹងដែរបាទហើយបងប្រកាពីមិនតាន់ឈឺបងប្រកបរបរអីដែរបងការពីមិនតាន់ឈឺណាគេដើរធ្វើដំណងទេចឹងធ្វើដំណងធ្វើអញ្ចឹងទៅសំខាន់ទៅតាមអីចឹងតែអត់ទាន់មានប្រពន្ធអត់ទាន់មានកូនទេបាទឈឺចឹងអនាយុហើយចឹងជំងឺនេះឈឺរយៈពេល8 10ឆ្នាំមកហើយបាទអូអត់មានហើយវាកាន់តែទៅមុខឬក៏វានៅតែដដែលហ្នឹងឬក៏វាយ៉ាងណាវាមកមុខហ្នឹងអត់មានថយហងអត់ថយក្រោយទេបាទទៅតែមុខរហូតចឹងទៅ
បាទហើយរងឯងនៅប្រើឆ្នាំប្រើអីរងឯងតែឆ្នាំប៉ែឆ្នាំអីហ្នឹងឆ្នាំប៉ែតែប៉ែឈឺវិញលេបអហត់ព្រោះលុយទិញលេបអឈឺវិញលេបបាទហើយបានថាវិការណាបើធ្វើឲ្យអត់កើតចឹងមកបានថាវិការណាទៅទិញឆ្នាំប៉ែឆ្នាំអីហ្នឹងបងអើយសល់មិញទៅលើខាងអ៊ំស្រីអ៊ំប្រុសហើយអើលោកសល់មិញហ្នឹងលក់ទីហ្នឹងអាហ្នឹងគេអញចំឲ្យទីទាំងហ្នឹងលក់អត់ធំអាគេត្រូវការគេចាប់ចឹងទៅទិញឆ្នាំអស់3 4ម៉ឺនចឹងហ៎ចំបានធំឲ្យកូនមានទីគេលក់អស់ហើយដល់មកចំមានទីហ្នឹងចំបានក្បាលដែរអ៊ំទាំងអស់មានមេ3 4ក្បាលដែរហើយមេទីហ្នឹង2ក្បាលមេវាកាន់នេះមកលក់អស់ហើយបាទអាហ្នឹងគេទិញហើយហើយបានទៅទិញឆ្នាំបាន50000រត់ទិញឆ្នាំពីតាំងទៀតហើយខ្ញុំហងហើយបានខែបានយើងបានលក់អូទាអូ3 4ខែនោះ4ខែអានោះ4ខែអូអូ4ខែ4ខែបានយើងបានលក់បានលក់ហើយគាត់ដល់ពួកកូនទាទាំងអស់នេះគឺញាស់ចេញពីពងមកឬក៏អ៊ំទិញកូនយកមកចឹងអត់ទេញាស់ចេញពីពងមានមេមានមេគេចេញពីពងបាទហើយអ៊ំប្រុសនោះធ្វើស្រែធ្វើចការអញ្ចឹងទៅគាត់អត់មានស្រែធ្វើទេកាលមុននោះខ្ញុំក្រខ្ញុំជាដើររស់ស៊ីច្រកគេទៅប៉ៃលិនប៉ៃអីអញ្ចឹងណាជាទៅធ្វើចំការដល់បេះពោតគេអញ្ចឹងស៊ីឈ្នួលដល់ពេលកូននឹងធ្លាក់ខ្លួនកាលនោះនៅធ្វើបានដល់វាធ្លាក់ខ្លួនខ្លាំងទៅក៏នាំកូនមកវិញមកនាំកូនមកវិញមកនៅស្រុកវិញទៅអញ្ចឹងបងប្រុសធ្លាប់ដើរតាមអ៊ំទៅដល់ប៉ៃលិនអីនោះដល់ប៉ាត្បងប៉ៃលិនអីទៅអានោះឈឺតិចតិចធ្វើបានហ្នឹងលេបឆ្នាំមកដល់ខ្លាំងបាននាំកូនមកវិញមកបាទហើយចុះអ៊ំមានកូនចៅប៉ុន្មានអ្នកទាំងអស់កូន5 6អ្នកនោះប៉ិនគេស្អមានគ្រូសាអស់ហើយប៉ិនអើយគ្មានអីគ្រូគ្មានចាំកាចាំអីគេដែរហ្នឹងឯតោនឹងធ្វើម្ការចាំម្ការឲ្យគេចឹងគេឲ្យដាំឲ្យអីហ្នឹងដូចនៅកចេះហ្នឹងចាំចាំទីចាំអីគេចឹងគាត់នៅ5 6នាក់ហ្នឹងគាត់នៅខេត្តឆ្ងាយទេអត់នៅខេត្តកែបនេះទេទេនៅឆ្ងាយហ្មងមានប្តីទៅកាលហ្នឹងខ្ញុំនាំកូនទៅនៅប៉ៃលឿនបាត់ដបងអីទេគេតាក់តងគេមានប្តីទៅឆ្ងាយឆ្ងាយមួយនៅស៊ីមរៀបមួយនៅម្ដលនគរីចឹងមួយនៅកំពង់សោមកកូននៅគ្រប់ខេត្តហ្មងអូបានកូននៅគ្រប់ខេត្តនៅខោដាស់យូអាប្រាំពាន់គេហើយចុះពួកគាត់ដែលបានមកលេងអ៊ំមកសួរសុខទុក្ខអ៊ំអីខ្លះតែអាខ្លះមួយឆ្នាំមិននោះអត់មកឆ្នាំមិនមកអូដល់មានលុយតិចតួចនេះមកច្រកថ្ងៃដល់អត់ក៏អត់ទៅឥឡូវថាចូលឆ្នាំមកមានលុយយកវាបើកលុយធ្វើការធ្វើអីបានមកព្រួយមកម្ដងម្ដងហប់លៀនហើយបើគ្នាផ្ញើ4 100000ណាជូនណា2ខែ3ខែឲ្យបងឈឺចឹងបាន100000អីវ៉ាណោះតែអាសាបានដែរអាសាបានញឹកញាប់2ខែបាន100000ចឹងបាទ2 3ខែបាន4 100000ចឹងគេកាលណាអ្នករកបានអ្នកឲ្យកាលណាអ្នកអត់ចំកូនដែរខោដែរតែអ៊ំអត់ខ្ញុំក៏អត់ដែរបានទៅលេងកូនទេអត់ទេឆ្ងាយណាស់ជិះបានឯពលបាទតលេងកូនវិញវល់ជុំគ្រប់តែខែនទៅកចេះកូនកំពុងសោមចំណែនឥឡូវហ្នឹងតើទៅកំពុងសោមកូននៅអ្នកលឿងចំណែនទៀតបាទសៀមរាបតោម៉ានឯងឆ្ងាយណាស់ពុលឡានណាបាទខ្ញុំពុលឡាត្រូវឈឺចេះហងចុះឃើញអ៊ំអត់មានសល់ដីស្រែដីអីសម្រាប់យើងធ្វើស្រូវទេខ្លះអត់មានមុនដីច្រើច្រើនហ្នឹងគាត់
អស់ហើយកូនអស់សមុនលក់បានប៉ុន្មានកូនថែមួយឆ្លឹកដែរណាអស់ដល់ចង់កូនជិះខោចទៅហោចទៅមកមើលកូនណាអស់បើទុកដល់ឥឡូវបានថ្លៃហ្មងអស់ដល់ថ្លៃប៉ុន្តែព្រៃយោមិនសូវថ្លៃទេដីឆ្ងាយពីថ្នល់ឯកាហូបចុកមិនដឹងអង្គព្រោះអ្នកចាំទីអីចឹងហើយបានថាប្រកានតិចតួចចឹងហូបចុកគ្រាន់ណាស់ទេមកទៅហើយអ៊ំឃើញអ៊ំនៅមានអធិការសម្រាប់ព្យាបាលបងប្រុសទៀតគេបានកូនងោមកទិញអស់យឹង2ខែ100,000មួយខែចឹងហូ3 4 50,000ចឹងតែលេបអស់កាលណាមានក៏ទិញទៅកាលណាអត់ក៏គ្នាផឹកน้ำខ្មែរទៅកាប់លែងគៀកគេអោយកាប់ជីកក្រាញ់ហើយខ្លប់ដាក់មករងហើយឲ្យផឹកយ៉ាងទៀតផឹកចឹងអញ្ចឹងគាត់ប្រើតែបេះខ្លួនឯងយកមកបេះបេះខ្លួនឯងអត់មានបានប្រើថ្នាំពេទ្យទេអត់ទេថ្នាំពេទ្យមានតែទិញបាស់យាយមួយនោះលក់តែទិញថោមិនអាន30,000ពួកទៀតហ្នឹងគេអត់បានចាប់ទៅថ្នាំគ្រប់ចឹងហ៎អូមកគ្រប់សូនអូគេថាគេលេបអូវាលេអីអីចេះទៅតាមគេទៅអូតែតែហ្នឹងអញ្ចឹងហូបទៅអន់អត់ទៅចាអើលេបអត់ហូបហាងដូចអនដែរប៉ុន្តែថាដល់លេបហប់ម៉ានក្រោយហប់មួយហប់កាលពីកើតដបងដបងបងអត់ទៅពេទ្យបើទៅពេទ្យបងទៅពេទ្យទូពេទ្យគេចឹងក៏ទូឈាមគេថាទៅតូនោះទៀតម៉ាក់អាទៀតហ្នឹងអអហើយតែទៀតអត់ទេយើងទៅហូបមើលខ្ញុំពេទ្យដាក់អាកមុនមួយខែជាប់ហើយបងគេដល់5ថ្ងៃ80,000 5ថ្ងៃ80,000មួយខែយូរមកលេបហោមដើរលេងរួចអត់រួចឈឺពេញខ្លួនលេបអត់អន់ហើយដល់នេះគេថាពេទ្យរីពេទ្យកពួតហ្នឹងភូមិស្អែងពេទ្យនោះដើមណោតនោះទៅកាលតិចតិចហ្នឹងលក់ដីហ្នឹងទៅចាក់ទៅលើងអានេះឲ្យកូនហ្នឹងមើលមើលពេកហើយមើលដល់អស់មិនជុល200,000មិនជុល200,000ទៅចាក់ទៅពេទ្យកពួតអត់អន់ហ្នឹងតកៅអត់ពេលតកៅខ្ញុំចាក់ដល់សោបអស់ហើយពេតយួននៅប្រហែលពីទៅជិះចេញកពីកពងពីកពងចឹងទៅចឹងចឹងអូចឹងចឹងចឹងខ្ញុំមិនដែលឃើញដែរមិនដឹងគេហៅជំងឺអីដឹងជំងឺអីហើយចេញនេះមានមិនមែនចេញនៅសើស្បែកក្រៅចេញពីក្នុងមកហ្មងបាទបាទចេញពីក្នុងសាច់មកតែហ្មងហើយប៉ុន្តែវាអត់ចេញក្រៅទេវានៅក្រោមស្បែកចឹងណាវានៅតែជើងហើយដៃហ្មងហ្នឹងបាទមិនដឹងជាជំងឺអីដឹងជំងឺស៊ូពេតខ្ញុំទៅ10 10តែទៀតឡើងចាក់ណាំផ្ទះពេតណែមកស៊ូគឺថាជាតិអសិចហើយបើជាអសិចលេបគេថាមុនដំបងហើមមុនដំបងហើមចឹងហ៎ពេញណាំលេបអន់ចឹងហ៏ពេកវាហើមទៀតតែជំងឺនេះខ្ញុំមិនថាប្រហែលជាមិនមែនជំងឺជាតិអសិចទេតែមើលដល់មានជំងឺអីផ្សេងមួយទៀតណាពីព្រោះជាតិអសិចអត់កពីកពកចឹងទេគាត់ថាហើមហើមមួយចឹងទេគាត់ថាហើមនេះមិនដឹងតែនេះកពីកពករបៀបថាដកសាច់ពីក្នុងនឹងមកហ្មងមិនដឹងជាយ៉ាងណាទេមានតែទីពេទ្យតែគាត់ដឹងច្បាស់ហើយសំខាន់ហ្នឹងហើយអ៊ំហើយនឹងបងប្រុសអត់មានលុយទៅអត់មានថវិកាទៅពេទ្យមិនមានលុយ200,000 300,000ហ្នឹងទៅសុខចិត្តទៅដេកពេទ្យរត់គេមើលអញ្ចឹងបើសិនជាមានថវិកា20-30,000អ៊ំប្រថុយយកកូនទៅពេទ្យមែនទេពេទ្យហើយទៅទៅអ្នកអាពេទ្យអាពេទ្យកែបទៅប៉និតមើលហ្មងអញ្ចឹងហ៎បាទមិនអីទេអ៊ំថ្ងៃនេះពួកខ្ញុំពុវត្តនិងពុតៈបានពំនាំថាវិការរបស់សពរស់ជនមកបាទដើម្បីឲ្យអ៊ំដោះស្រាយដូចជាពួកដបលផ្ទះឲ្យចិត្តឲ្យនឹងមានថាវិការដើម្បីជូនកូនប្រុសអ៊ំបងប្រុសខាងនេះទៅទីពេទ្យផងអ៊ំណាចា
ព្រោះថាវិការតាមរយៈខ្ញុំបាននេះគឺខ្ញុំទទួលបានអំពីបងប្រុសសាន់នីបាទនិងបងស្រីស៊ូសែនបាទដែលគាត់រស់នៅទីក្រុងស្តុកស្តុនរដ្ឋកាលីហ្វ័រញ៉ាបាទដែលគាត់បានមើលនៅវីដេអូរបស់បងប្អូនតាក់គាត់សួរនាំអមថ្ងៃមុននោះឃើញថាគាត់មានទឹកចិត្តអាណិតអាសូរអមឲ្យគាត់ផ្ញើតាមរយៈខ្ញុំចំនួន50ដុល្លារណាបាទដើម្បីឲ្យខ្ញុំបាទនាំយកថាវិការនេះមកឲ្យអមដើម្បីបានដោះស្រាយជីវភាពខ្លះខ្លះបាទហើយនឹងថាវិការនៅខាងបងប្អូនតាក់ក៏មានមួយចំនួនទៀតដែរដែលជាសប្បុរសជនច្រើនរូបទៀតអមណាបាទបានអមថាវិការចំនួន 200,000 រៀលនេះស្មើនឹង50ដុល្លារហើយខ្ញុំក៏បញ្ជាក់ម្ដងទៀតថាវិការនេះជាថាវិការរបស់បងប្រុសសាន់នីបាទនឹងបងស្រីស៊ូសែនបាទដែលគាត់រស់នៅទីក្រុងស្តុកស្តុនរដ្ឋកាលីហ្វ័រញ៉ាបាទគាត់ផ្ញើមកជូនអ៊ំ50ដុល្លារអ៊ំណាដើម្បីជួយទិញតាមទិញសកលឲ្យខាងបងប្រុសបានទៅទីពេទ្យហើយអ៊ំមានពាក្យពេចន៍ឲ្យថ្លែងអំណរគុណគាត់ទេបងអឺមានឲ្យបានចំណុកសុខសบายប្រទេសគេឲ្យបានមានបានលើទៀតបាទអូបាទបាទខ្ញុំបាទអឺបានហើយបាទខ្ញុំបាទក៏សូមគោរពអរគុណនៅទឹកចិត្តបាទរបស់បងប្រុសសាន់នីបាទនិងបងស្រីស៊ូសែនបាទតែគាត់តែមានទឹកចិត្តជាសប្បុរសជនដែលមានទឹកចិត្តមនុស្សធម៌ក្នុងការជួយទៅដល់អ្នកអត់អ្នកខ្សត់អ្នកខ្សោយទៅតាមទីជនបត់ផ្សេងផ្សេងបាទហើយគាត់តែញើជាថវិកាតាមរយៈខ្ញុំបាទក្តីពុតក្តីបាទដើម្បីយកបច្ច័យជូនដល់គាត់ដើម្បីឲ្យគាត់បានដោះស្រាយជីវភាពដែលគាត់កំពុងតែជួបបញ្ហាជីវភាពបាទហើយក៏គាត់បានឧបត្ថម្ភតាមរយៈខ្ញុំហើយខ្ញុំក៏ថ្ងៃនេះក៏បានយកថវិកាទាំងអស់នេះបាទមកជូនដល់ដៃអ៊ំស្រីរួចរាល់ហើយបាទព្រោះថាខ្ញុំបាទក៏សូមជូននៅមគ្គផលបាទមគ្គផលដែលបងប្រុសនិងបងស្រីបានធ្វើនេះសូមបងទទួលយកនៅមគ្គផលនេះផងហើយក៏សូមបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិក៏ដូចជាទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីបាទសូមប្រទានពរប្រទានជ័យសិរីសួស្តីសុភមង្គលសុខភាពល្អអាយុយឺនយូរបាទទៅកាន់បងប្រុសបងស្រីផងបាទហើយជាពិសេសជួបជូនពរគ្រប់ជូនពរបងប្រុសឲ្យជួបពុទ្ធពរទាំងឡាយ4ប្រការបាទគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀងឡើយបាទបាទនៅទីបញ្ចប់នេះខ្ញុំបាទពុវុឌ្ឍបាទសូមគោរពអរគុណទៅកាន់អង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនានេះផងហើយបើខ្ញុំបាទមានពាក្យពេចន៍សម្ដីលឹះលោះដោយចំណុចត្រង់ណាមួយដែលមិនសមគួរសូមអធិស្ឋានចំពោះខ្ញុំបាទពុវុឌ្ឍនេះផងបាទចុងក្រោយនេះខ្ញុំជូនពរអង្គភូមិពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់ទាំងអស់គ្នាឲ្យមានសុខភាពល្អបាទបាទចាំចុងក្រោយខ្ញុំពុវុឌ្ឍជំរាបលាបាទជំរាបលាអ៊ំណាចាហើយអ៊ំសុខចិត្តអត់ទេអ៊ំបាទបងប្រុសបងស្រីក៏ជួយខ្លះសบายចាបាទចាហើយនឹងមានថវិការតាមរយៈពុតៈផ្សេងទៀតណាអ៊ំណាចាបាទអញ្ចឹងចាំជួបពុតៈម្ដងទៀតបាទបាទអរគុណច្រើនអ៊ំជំរាបលាអ៊ំចាបាទពេលផ្ទះរបស់អ៊ំស្រីបាទដែលគាត់រស់នៅភូមិនេះគឺ
នៅកណ្ដាលវាស្រែតែឯងតែម្ដងបាទគឺថាដាច់ស្រយាលអំពីផ្ទះបាទអ្នកស្រុកអ្នកភូមិបាទឃើញថាគាត់មានជីវភាពមុខរបរគាត់ថាជាអ្នកចិញ្ចឹមមាន់ចិញ្ចឹមទាបាទនៅវាលស្រែនេះទេបាទហើយគាត់មានកូនដែលមានជំងឺប្រចាំកាយបាទគាត់មានជំងឺប្រចាំកាយដែលពិបាកនឹងព្យាបាលបាទដោយសារតែគាត់មិនមានជាថវិកាធំដុំបាទដើម្បីទៅទីពេទ្យនោះទេបាទឃើញថាជីវភាពអំស្រីមានការពិបាកយ៉ាងយ៉ាប់ខ្លាំងមែនទែនបាទនៅក្នុងការរស់នៅចិញ្ចឹមកូនដែលមានជំងឺនេះបាទ